ជអ្នកសុសីបងប្អូនអ្នកនាងថ្ងៃនេះយើងមកបន្តលំហាត់សរសពកាយរបស់យើងជាបន្តទៀតដែលលំហាត់របស់យើងថ្ងៃនេះយើងចូលមកដល់លំហាត់វីដេអូលេខ177ហើយមកចាប់បានធ្វើសំណោស្រាយនៅព្រៀនផ្នែកនេះដែលជាលំហាត់សរសពកាយកម្រិតណៃ9អូនណាចុច Like ចុច Subscribe ហើយសញ្ញារកកណ្ដឹងមួយផងដើម្បីបងទទួលបានលំហាត់ដែលអ្នកគ្រូផុសថ្មីៗជារៀងរាល់ថ្ងៃតោះឥឡូវនេះកុំអោយខាតពេលយូរអូនចាប់ផ្ដើមចូលមកកាន់ព្រៀនលំហាត់របស់យើងនឹងអ្នកនាងណាតោះអនអូនគេថាមិនដែរគេឲ្យយើង يعني p ដែល p យើងនេះនេះឬ3ជាន់អានេះឬ2ជាន់អนาะយើង p យើងវាស្មើនឹងរឹសក៉ារ៉េនៃឬទី4នៃឬទី3នៃ625ចែកជាមួយនឹងរឹសគូកណេនៃ2ហើយរឹសក៉ារ៉េនៃ80អូខេតោះឥឡូវនេះយើងចាប់ផ្ដើមធ្វើទាំងអស់គ្នា k n p jeng jeung mien p p jeung keu smar ning rưh ke krae hay rưh ti 4 rưh ti 4 hay rưh ti 3 nai 625 ona jeung chai chmuoi nang rưh gok nai 2 hay rưh 80 តោះអាខានេះគឺយើងអាចប្រើ T នៃ ਵਿ ជាវិភាគបានគឺយើងធ្វើមួយមួយសិនចាំចែកគ្នាក៏បានដែរហ្នឹងតោះឥឡូវយើងធ្វើមួយមួយសិនមើលអាយ៉ាចាំចង់ដាក់ ਵਿ ជាវិភាគឲ្យអញ្ចឹងអនដឹងហីគឺយើងប្រើរូបមន្តណាគឺរូបមន្តរឹស T M នៃរឹស T N នៃ A អញ្ចឹងគឺយើងអាចទៅសរសេរថារឹស T M គុណ N នេះ អមអានហើយអើចឹងយើងយកសន្ទុះវាគនបិទចូលគ្នាបានចឹងអនមើលសន្ទុះខាងនេះគឺសន្ទុះ2ចឹងយើងគនចូលគ្នាអស់មក2 4ដល់8 8ដល់3ដល់24អនចឹងហ៎24ចឹងបានរឺតី24នៃ600 25អូណាអូខេតោះរឺតី24នៃ625យើង جاي ដែលកេណេម៉ាចែកជាមួយនឹងរឹសឬកូបអានេះយើងត្រូវបញ្ចូលវាទៅក្នុងរ៉ាឌីកាល់អត់ណាអញ្ចឹងយើងបញ្ចូលមួយចំនួនទៅក្នុងរ៉ាឌីកាល់គឺយើងបញ្ចូលលេខ2ណាចូលក្នុងរ៉ាឌីកាល់មកអញ្ចឹងគឺនិយាយតិចត এটাও នឹងបញ្ចូលមួយចំនួនទៅក្នុងរ៉ាឌីកាល់ណាអញ្ចឹងបញ្ចូលបែជាងយើងតําបញ្ចូលមួយចំនួនទៅក្នុងរ៉ាឌីកាល់យើងត្រូវលើកចំនួននោះទៅជាអេកុនស្វ័យគុណដែលមានសន្ទុះណា អ្នកដែលនេះទូសាន់វាស្មើនឹងសន្ទុះនៃរ៉ាឌីកាល់អញ្ចឹងមុនត្បងអនសេរឹសនឹងសិនមកអនសេរលេខ80មកអនយកเลข2ចូលក្នុងអញ្ចឹងគាត់ត្រូវដាក់នេះទូសាន់វាမှန်អញ្ចឹងយើងណៃថាដើម្បីបញ្ចូលមួយចំនួនទៅក្នុងរ៉ាឌីកាល់យើងត្រូវលើកចំនួនហ្នឹងទៅជាស្វ័យគុណហើយໄລយ៉ាងណាឲ្យនេះទូសាន់វាស្មើនឹងសន្ទុះនៃរ៉ាឌីកាល់អញ្ចឹងបើសិនជារ៉ាឌីកាល់ហ្នឹងវាសន្ទុះទី2អញ្ចឹងយើងនឹងដាក់ស្វ័យគុណ2មកនេះសន្ទុះ2តែបើសិនជាសន្ទុះ3 សន okay. <laughs> e ្ទុប2កាសអីណាសន្ទុប3យើងដាក់2សេកុន3មកអូខេតោះចឹងករណីនេះគឺសន្ទុប2តែបើឡើយយើងចាប់ដងចឹងយើងសរសេរមកឬ57កន2ស្វ័យគុណ2តា បតាទេវាស្មើនឹងឬទី24នៃ625អូនចែកជាមួយនឹង3 * 2ម្នាក់យក3នេះនេះມັນ2អញ្ចឹងវាគុណគ្នាហែមក3 2ដង6អូនអញ្ចឹងហ៎អញ្ចឹង80គុណជាមួយនឹង2ក៏គឺ4តោះបន្តទៀតគឺយើងបានឬទី24 នៃ625ចែកជាមួយនឹងរឹសទី6នៃប៉ុន្មានអូនអឺ320ហ៎នៃ320តោះអីឡូវយើងមានប៉ណ្ណឹងហើយណែយើងមានរឹសទី24នៃ625ចែកនឹងរឹសទី6នៃ320តោះឥឡូវយើងមានប៉ណ្ណឹងហើយអូនតោះទៀតមើល ជាងក َيْ បានយើងបញ្ចេញបញ្ចេញសិនមកតោះដោយសារសន្ទੂវាខុសគ្នាចឹង6.25នេះ6.25បាន5 * 4ចឹងហីអត់5 * 4ស្មើ6.25ហ៎ចឹង5 * 5 4ដងតោះចែកជាមួយនឹងរឹ តែ6ໃນ320ចឹងប៉ែរបស់យើងគឺស្មើនឹងចឹងខាងនេះខ្ញុំអែទៅໃសធ្វើម៉េចអត់ឲ្យໃសធ្វើម៉េចខាងនេះយើងអាចឲ្យໃសដល់5 / 4លើ24ចឹងអើហ៊ឹម4លើ24យើងអាចសរុបបានប្រហែលអូន1លើ6 អូខេបន្តទៀតគឺយើងប្រើរូបមន្តនោះរូបមន្តបីនេះឬ T N អេ2អឹមស្មើ N 2អឹមលឺ N ចឹងអូនច្រាស់មកវិញបើសិនជាអេ2អឹមលឺ N នេះអ្នកគ្រូអាចទៅសរសេរថា A max C អហិចាំអូនចាំណាឥឡូវនេះឥឡូវនេះយើងឈ្មោះថាវានៅក្នុងហើយអានេះនៅក្រៅចឹងតើកាលណារ៉ាឌីកាយើងអាចទៅសរសេរទៅជាទូសន្មមកវិញ ជា1បើវាជាលក្ខណៈនៃតួសាន់ស្វ័យគុណនឹងណារ៉ាឌីកាល់យើងអាចប្រើតួជាស្វ័យគុណហើយច្រាស់វិញបើប្រើស្វ័យគុណយើងអាចទៅប្រើជាតម្រងរ៉ាឌីកាល់បានយើងអមក្នុងណានៅក្នុងអត់នៅណានៅក្រៅចានេះអញ្ចឹងដែរអត់ណាអញ្ចឹងដែរអញ្ចឹងបើសិនជា5ស្វ័យគុណ1លើ6អនឡាញទៅໃສឫសនឹងមកໃສលេខ5មកជាប់អញ្ចឹង1នៅក្នុង6នៅក្រៅអូខេកន្លែងហ្នឹងទៅដឹងណា ចំណងអូអចេះថាមួយនៅក្នុង៦នៅក្រៅភីយើងនៅក្នុងភីបាយនៅក្រៅអញ្ចឹងនេះទូសន្មួយនៅក្នុងបាច់ដាក់ឯងគ្រូដាក់តែ៦បានហើយអូខេអត់ហឹមតបតាតគឺចែកជាមួយនឹងរឹសទី៦នៅ320បន្តមកយើងទៅសេមកយើងសេជារូបអាភីអញ្ចឹងមែនទេរឹសទី៦នៅ5ចែករឹសទី៦នៅ320 វិភាគឱកាសយើងហីមូលហេតុអីបានថាវាជាឱកាសរបស់យើងដោយសារសន្ទុះនៃរ៉ាឌីកាល់ដូចគ្នាអញ្ចឹងតើការណាផលចែកនៃរ៉ាឌីកាល់ معنات ហ្នឹងដែរមានសន្ទុះដូចគ្នាវាស្មើនឹងរ៉ាឌីកាល់នៃផលចែកភ ्याम លឺ320បន្តមកអូនសំរួលមកអូនអូនសំរួលមួយ5មកអញ្ចឹងណាអញ្ចឹងអូនសំរួលមួយ5មកបាន1 5ចែក5បាន1ដោយ5លើ320អញ្ចឹងណាអញ្ចឹងសរុប5បាន1 320សរុប5 320ចែកនឹង5កាត់2ខ្ទង់ដល់បានប៉ុន្មានអូន6 6 5ម្ដង30អញ្ចឹងណា32 - 30សល់2ធ្លាក់01ចុះបាន4ដល់ចឹង64អូខេហ្អេត64ចឹងតមុខទៀតមក មួយនេះ ਨੇ កូវាយសរសេរ1.6 64នេះ2.6អញ្ចឹងអូន2.6ស្មើ64ណា2 * 2.6ដកណាអូខេហ្អេបន្តតទៅទៀតយើងអទៅសរសេរថា √6 នៃ1លឺ2 2.6តាកាណែនៃទូសន់ណែស្មើនឹងសន្ទុះនៃរ៉ាឌីកាល់យើងឯងស្រួលចោលបានយើងស្មើជាមួយនឹង1ភាគ2អូខេប៉ុណ្ណឹងតែអញ្ចឹងដូចនេះ បាយរបស់យើងគឺស្មើជាមួយនឹង1ភាគ2មិនយល់អញ្ចឹងប្រមាណនេះកម្រិតថ្នាក់ទី10ក៏ប៉ុន្តែវាជាលំហាត់សព្កាយថ្នាក់ទី9អញ្ចឹងវាត້ອງជាមួយនឹងការគុណរឹសការអឺសម្រួលរ៉ាឌីកាល់អញ្ចឹងណាហើយសន្ទុះវាយើងធំៗដែរសន្ទុះលូតដល់24ហើយអញ្ចឹងចំពោះការកំណត់កន្សោមទៅលំហាត់មួយនេះ គឺគេធ្វើរបៀបហ្នឹងណាអញ្ចឹងដល់ពេលដែលនេះសន្ទុះ24និងសន្ទុះ6ជឹងខុសគ្នាអញ្ចឹងយើងកុំតวนអាសរសេររឹសរួមអីជឹងយើងត្រូវតែបំលែងវាឲ្យទៅជារឹស6រឹស6ទាំងអស់ហ្នឹងអូខេប៉ណ្ណឹងទេហើយអ្នកគ្រូសូមមើលចោលលំហាត់នេះត្រង់ប៉ុណ្ណេះមុនចប់សូមចុច Like ចុច Subscribe ឲ្យសញ្ញារូបកណ្ដឹងអ្នកមួយផងដើម្បីព័ន្ធទទួលបានលំហាត់ដែរទទួលខុសថ្មីថ្មីជារាល់ថ្ងៃយកសូមអរគុណ